ស៊ុបត្រីគ្រប់មុខលាយជាមួយនឹងគ្រឿងសមុទ្រមួយឆ្នាំងនេះញ៉ាំបែកពោះហើយស្គាល់កន្លែងហូបចុកវិញទុកចិត្តលើខ្ញុំប៉ុន្តែបើរឿងកាត់វីដេអូវិញធានាថាខ្ញុំកាត់អត់ដែរតាន់គេហ្មងខ្ញុំនឹងយូរឆ្នាំហើយតែចាញ់គេអ្នកចងាយផ្ទះគាត់ខ្ញុំសួរហើយគាត់ទំបើកលក់បាន2ខែមួយឆ្នាំងដែលខ្ញុំញ៉ាំហ្នឹងគឺតម្លៃ750,000នឹងឯង48,000នៅកន្លែងគាត់ហ្នឹងមានទឹកស៊ុបពីរប្រភេទឲ្យយើងជ្រើសរើសមានតុងយ៉ាំហើយនិងជូរអែមតុងយ៉ាំហ្នឹងហឹងហឹលតិចតិចអូហ្នឹងហើយឥឡូវហ្នឹងគាត់មាន promotion ថែមមកជាមួយមួយចាននេះត្រីសាល់ម៉ុនមួយចានហ្នឹងដាក់ចូលក្នុងស៊ុបហើយអ្នកលក់ប្រាប់ខ្ញុំថាគាត់ថែមអាហ្នឹងហ្នឹងណាគឺមួយអាទិត្យហើយថ្ងៃខ្ញុំទៅហ្នឹងគឺថ្ងៃទី3ហើយចំពោះអ្នកដែលគាត់ចេះញ៉ាំត្រីអីហ្នឹងណាកុំភ័យម៉ាក់ខ្ញុំក៏ខ្លាចត្រីដែរប៉ុន្តែនៅពេលដែលគាត់ញ៉ាំគឺគាត់ញ៉ាំរហូតដល់បាតឆ្នាំងហ្មងអស់លីងក្នុងមួយឆ្នាំងឈុតហ្នឹងគេឲ្យយើងនំបញ្ចុកមួយចានចឹងដែរបើសិនជាមកគ្នាត្រឹមតែ2នាក់3នាក់អីគឺញ៉ាំល្មមសុំហ្នឹងគឺទឹកជ្រលក់គាត់គាត់ប្រើមួយទឹកត្រីអត់មានអីពិសេសទេរបៀបដូចយើងញ៉ាំស្លតុងញ៉ាំនៅផ្ទះជ្រលក់ទឹកត្រីអញ្ចឹងគាត់ថាយើងនៅផ្ទះយើងញ៉ាំវាជាមួយនឹងបាយដល់ពេលយើងមកណេះចឹងទៅគេធ្វើឲ្យញ៉ាំជាមួយនឹងនំបញ្ចុកពេលហ្នឹងខ្ញុំហ៊ានពិចារណាដែរតាខ្ញុំគិតថានំបញ្ចុកតើមានអ្នកបញ្ចុកតែដល់ពេលញ៉ាំចង្កឹះហើយបញ្ចុកខ្លួនឯងដដែលដូចជាចង់ខ្ជិលញ៉ាំនិយាយលេងនិយាយសើចអីខ្ញុំមកតាមញ៉ាំស៊ុបហ្នឹងឡើង2ថ្ងៃជាប់គ្នាមកដល់ម៉ោង9គាត់ស្រែកថាអស់ចឹងថ្ងៃទី14ហ្នឹងម្សិលមិញហ្នឹងគឺខ្ញុំមកតាមមកញ៉ាំតាំងពីម៉ោង5ល្ងាចពេលមកដល់ក៏អត់ទាន់សូវមានមនុស្សទេព្រោះពេលហ្នឹងមេឃភ្លៀងរៀងសិចសិចចខ្ញុំអង្គុយបានតែមួយផ្លែទេភ្ញៀវបុកចូលឡើងណែនផ្ទះហ្មងរបស់គាត់ហ្នឹងផ្ទះមកល្វែងទេនៅជិតផ្សារច្បារអំពៅជិះម៉ូតូមកមិនមានចំណតជិះឡានមានកន្លែងចរទេបងប្អូនហើយ Google Map ចាំខ្ញុំតម្លាក់ក្នុង comment ណាbye bye.